នៅក្នុងព្រៃជ្រៅគឺពិតជាអាចកំបាំងជាច្រើនដែលយើងមិនទាន់បានស្គាល់វាអស់ក្នុងនោះរួមជាមួយនឹងសត្វចម្លែករុក្ខជាតិដ៏គួរឲ្យខ្លាចហើយរួមទាំងប្រាសាទដ៏ល្បីល្បីជាច្រើនទីក្រុងបុរាណដែលត្រូវបានគេបោះបង់ចោលដោយគ្មានមូលហេតុពិតប្រាកដទោះជាយ៉ាងណាការរកឃើញនៅក្នុងព្រៃទាំងអស់នោះបានធ្វើឲ្យមនុស្សមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងព្រៃគឺពិតជាអាចកំបាំងមែនឬដូច្នេះវីដេអូនេះយើងទៅមើលការរកឃើញដ៏អស្ចារ្យនៅក្នុងព្រៃដែលនឹងធ្វើឲ្យលោកអ្នកភ្ញាក់ផ្អើលតែម្ដងកូឡេបនេះគឺជាទីក្រុងបន្ទាយបុរាណនៃអរិយធម៌ចាចាពូយ៉ានៅក្នុងប្រទេសប៉េរូនាពេលបច្ចុប្បន្នវាគឺជាបន្ទាយដ៏អស្ចារ្យនិងល្បីល្បាញមួយផងដែរដែលគេជឿជាក់ថាបានសាងសង់នៅប្រហែលឆ្នាំ600គ្រិស្តសករាជគឺជាបន្ទាយដែលមានជញ្ជាំងថ្មធំៗនិងរចនាសម្ព័ន្ធជារាងរង្វង់ហើយមានជាង400កន្លែងចាចាពូយ៉ាត្រូវបានគេស្គាល់ថាគឺជាអ្នកចម្បាំងនៃពពកគឺជាមនុស្សដ៏កាចសាហាវនិងអាចកំបាំងហើយរាជធរនេះត្រូវបានបាត់បង់ភ្លាមៗនៅប្រហែលឆ្នាំ1500នៃគ្រិស្តសករាជទីតាំងនៅលើកំពូលដ៏ខ្ពស់ហើយមើលទៅវាពិតជាអស្ចារ្យជាប់ជាមួយនឹងពពកស័ក្តិសមជាមួយនឹងអ្នកចម្បាំងពពកវាคล้ายទៅជាកន្លែងទេសចរដ៏អស្ចារ្យរបស់មនុស្សនិងคล้ายទៅជាកន្លែងដ៏អស្ចារ្យនៃការរុករកប្រាសាទបុរាណនិងរឿងរ៉ាវបុរាណជាច្រើនតាក់ទងជាមួយនឹងអរិយធម៌មួយនេះមើលទៅវាពិតជាអស្ចារ្យខ្លាំងពិតមែន Mayan City Optical នេះគឺជាទីក្រុងបុរាណមួយដែលមាននៅក្នុងប្រទេសកាតេមេលីហើយគេជឿជាក់ថាគឺជាទីក្រុងដ៏រីកចម្រើនដែលធ្លាប់មានប្រជាជនប្រហែលជាជាង100,000នាក់រស់នៅទីនេះប៉ុន្តែក្នុងអំឡុងសតវត្សទី10ទីក្រុងនេះត្រូវបានគេបោះបង់ចោលនៅក្នុងព្រៃហើយត្រូវបានព្រៃលាបត្របាក់យកទាំងមូលបន្សល់ទុកនៅតែកំពូលប្រាសាទដ៏ខ្ពស់ផុតពីព្រៃដែលអាចមើលឃើញពីចម្ងាយដ៏ស្ញប់ស្ញែងគេមិនដឹងអំពីមូលហេតុនៃការចាក់ចេញរបស់មនុស្សកាលពីសម័យនោះនោះទេប៉ុន្តែការសន្និដ្ឋានរបស់អ្នកជំនាញពួកគេគិតថាដោយសារតែសង្គ្រាមបង្ហូរឈាមហើយបានជម្លៀសប្រជាជនចេញពីទីក្រុងនេះរស់នៅឆ្ងាយវាពិតជាអស្ចារ្យពិតមែនប្រាសាទនេះគឺពិតជាល្បីនៅក្នុងប្រទេសកាតេមីលីប្រាសាទអង្គរវត្តប្រទេសកម្ពុជាប្រាសាទអង្គរវត្តធ្លាប់ជាសម័យកាលដ៏អស្ចារ្យនិងល្បីល្បាញខ្លាំងនិងមានហេដ្ឋារចនាសម្ព័ន្ធទីក្រុងដ៏ល្បីល្បាញផងដែរប្រាសាទអង្គរវត្តគឺជាបេះដូងកណ្ដាលនៃទីក្រុងអង្គរដ៏ធំបំផុតមួយវាពិតជាមិនគួរឲ្យជឿនៃការសាងសង់ប្រាសាទអង្គរវត្តនិងភាពល្បីល្បាញជឿនលឿនវិស័យហេដ្ឋារចនាសម្ព័ន្ធដ៏អស្ចារ្យរបស់ប្រាសាទអង្គរវត្តនេះគឺបានធ្វើឲ្យពិភពលោកមានការស្ញប់ស្ញែងយ៉ាងខ្លាំងប៉ុន្តែទោះជាយ៉ាងណាប្រាសាទអង្គរវត្តនេះត្រូវបានបោះបង់ចោលនៅសតវត្សទី15ហើយត្រូវបានប្រៃទន្ទានកាន់កាប់ម្ដងបន្តិចម្ដងបន្តិចប៉ុន្តែត្រូវបានរកឃើញឡើងវិញនៅក្នុងសតវត្សទី19ហើយបានធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលនិងស្រមើស្រមៃអំពីទីក្រុងអច្ឆរិយៈដ៏អស្ចារ្យមួយនេះដែលធ្លាប់តែល្បីល្បាញកាលពីសម័យមុនមួយនឹងទេសភាពនៅក្នុងព្រៃជ្រៅនៃព្រៃនៃប្រទេសកម្ពុជាប្រាសាទសម្បូរព្រៃគុកទីក្រុងបុរាណអង្គរជាសក្ខីភាពបញ្ជាក់អំពីអំណាចនិងមហិច្ឆតានៃអាណាចក្រខ្មែរដែលលាតសន្ធឹងពាសពេញផ្ទៃដីដ៏ធំប្រាសាទនិងវាំងដ៏អស្ចារ្យទាំងនេះត្រូវបានទាមទារនិងទន្ទានដោយព្រៃអស់រយៈពេលជាច្រើនឆ្នាំជញ្ជាំងថ្មដែលជាប់ជាមួយនឹងឫសឈើនិងដើមឈើធំធំសម្រស់ដ៏គួរឲ្យភ្ញាក់ផ្អើលនៃប្រាសាទទាំងនេះដែលឈរស្ងៀមស្ងាត់ស័ក្តិសិទ្ធិនៅសម័យអតីតកាលបានទាក់ទាញការស្រមើស្រមៃរបស់អ្នករុករកនិងអ្នកធ្វើដំណើរផ្សងព្រេងជាច្រើនសតវត្សមកហើយដែលធ្វើឲ្យគេគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញប្រាសាទអង្គរវត្តដ៏អស្ចារ្យដែលឈរនៅក្នុងព្រៃដ៏អស្ចារ្យថែមទៀតផងនោះគឺពិតជាមនុស្សស្មានពិតមែននៅទីក្រុងចាស់បុរាណមួយនេះអ្នកទេសចរជាច្រើនគឺមិនជឿឡើយ Thai Erona Civilization នេះគឺជាទីក្រុងបុរាណមួយដ៏ល្បីល្បាញផងដែរដែលត្រូវបានគេជឿជាក់ថាបានសាងសង់នៅ800 CE ហើយវាគឺជាទីក្រុងដែលត្រូវបានគេបោះបង់ចោលអស់រយៈពេលជាច្រើនឆ្នាំដោយសារតែការចាញ់សង្គ្រាមនៅអេស្ប៉ាញទីតាំងប្រាសាទត្រូវបានបំផ្លិចចោល
រហូតទល់តែគេរកឃើញឡើងវិញដោយអ្នកប្រមាញ់នៅក្នុងទសវត្សឆ្នាំ1970ប៉ុន្តែទោះជាយ៉ាងណាតំបន់នេះត្រូវបានក្លាយជាកន្លែងដ៏អាក្រក់នៃការជួញដូរថ្នាំញៀននិងការចាប់ចម្រិតមនុស្សផងដែរការជួបប្រទះជាមួយនឹងសត្វដ៏ចម្លែកពិតមែនហើយភពផែនដីរបស់យើងគឺជាកន្លែងបង្កាត់ពូជសត្វជាច្រើនប្រភេទមានសត្វចម្លែកជាច្រើនកាលពីសម័យបុរាណប៉ុន្តែហេតុអ្វីបច្ចុប្បន្ននេះគេអាចជួបប្រទះនៅសត្វចម្លែកមួយចំនួនការរកឃើញសត្វស្វាដែលមានរូបរាងប្រហាក់ប្រហែលទៅនឹងមនុស្សនេះគឺជាការរកឃើញដ៏អស្ចារ្យមួយស្ថិតនៅលើកោះ Floris នៅក្នុងប្រទេស Amazon វាគឺជារូបរាងសត្វស្វាដែលចម្លែកប្រហាក់ប្រហែលទៅនឹងរូបរាងរបស់មនុស្សប៉ុន្តែមើលទៅគឺមិនមែនជាបព្វបរោះរបស់មនុស្សនោះទេវាអាចជាប្រភេទសត្វស្វាថ្មីដែលទើបនឹងកកើតឡើងមើលទៅរូបរាងគឺប្រហាក់ប្រហែលទៅនឹងមនុស្សពិតមែនទាំងឈរនិងកាយវិការដែលធ្វើឲ្យមានការភ្ញាក់ផ្អើលវាអាចគឺជាពូជនៃសត្វស្វាមួយប្រភេទផ្សេងទៀតត្រូវបានរកឃើញនៅក្នុងព្រៃ Amazon នៅពេលថ្មីថ្មីសត្វ Dinosaur កវែងនិងកន្ទុយវែងត្រូវបានគេនិយាយតគ្នាថាបានឃើញនៅក្នុងទន្លេ Congo នេះគឺជាការនិយាយតគ្នាពីមាត់មួយទៅមាត់មួយថាបានជួបប្រទះសត្វ Dinosaur កាលពីបុរាណវាគឺជាប្រភេទ Dinosaur ដែលមានទំហំធំនិងមានទម្ងន់រាប់រយតោនដែលមានកន្ទុយវែងនិងក្បាលវែងកំពុងតែបណ្ដែតខ្លួននៅក្នុងទន្លេតែវាគឺជាការពិតដែរឬទេថាសត្វ Dinosaur កាលពីបុរាណអាចនៅរស់រានរហូតមកដល់ពេលបច្ចុប្បន្ននេះការជជែកវែកញែកមួយផ្សេងទៀតដែលចេញពីមាត់ក្រុមអ្នកនេសាទនៅក្នុងប្រទេសប្រេស៊ីលដែលពួកគេនិយាយថានៅពេលយប់ពួកគេតែងតែបានជួបប្រទះជាមួយនឹងសត្វបក្សីដ៏ធំមួយស្លាបរបស់វាប្រវែងប្រហែល20ហ្វីតហោះហើរនៅតាមដងទន្លេហើយភ្នែករបស់វាភ្លឺរួមទាំងចំពុះរបស់វាលាយជាមួយនឹងចង្កូមពួកគេតែងតែនិយាយថាធ្លាប់បានឃើញវាទោះជាយ៉ាងណាវាប្រហាក់ប្រហែលទៅនឹងរូបរាងសត្វកាលពីសម័យបុរាណដែលជាបក្សីទំហំធំប៉ុន្តែអ្នកខ្លះបានប្រកែកនិយាយថាវាមិនមែនជាសត្វបុរាណអីនោះទេវាគ្រាន់តែជាសត្វជ្រឹងនិងសត្វប្រជិវតែប៉ុណ្ណោះទោះជាយ៉ាងណាយើងនៅតែមិនអាចរកការពិតសត្វចម្លែកដែលមានមាឌធំមានរូបរាងប្រហាក់ប្រហែលទៅនឹងសត្វ slot ដែលគេនិយាយថាគឺពិតជាមាននៅក្នុងព្រៃ Amazon យើងមិនដឹងនោះទេថានៅក្នុងព្រៃ Amazon ដ៏សែនជ្រៅនិងរឿងអាថ៌កំបាំងជាច្រើននៅបង្កប់រឿងចម្លែកនឹងសត្វចម្លែកអ្វីខ្លះប៉ុន្តែមានមនុស្សមួយចំនួនដែលធ្លាប់ឆ្លងកាត់នៅក្នុងព្រៃ Amazon ពួកគេតែងតែនិយាយថាគឺបានជួបប្រទះជាមួយនឹងប្រភេទសត្វចម្លែកទំហំធំរូបរាងរបស់វាប្រហាក់ប្រហែលទៅនឹងខ្លាឃ្មុំធំបន្តិចប្រហាក់ប្រហែលទៅនឹងសត្វ slot បន្តិចសត្វពស់ប្រភេទពស់យក្សនិងពស់ចម្លែកជាច្រើនដែលគេជឿជាក់ថាកំពុងតែសំងំលាក់ខ្លួននៅក្នុងព្រៃ Amazon ពិតមែនហើយបើនិយាយអំពីសត្វពស់វិញវាគឺជាប្រធានបទដ៏ក្តៅគគុកសម្រាប់មនុស្សជាច្រើននៅលើភពផែនដីហើយតែងតែឆ្ងល់នៅក្នុងព្រៃ Amazon និងសង្ស័យថាប្រកបជាបានលាក់នៅប្រភេទសត្វពស់ចម្លែកនិងមានទំហំធំជាច្រើនដែលវាមិនទាន់បង្ហាញខ្លួនឲ្យមនុស្សបានឃើញនៅឡើយនោះទេតើលោកអ្នកជឿដែរឬទេថាពិតជាមានប្រភេទពស់ទំហំធំកុលសម្ព័ន្ធពិតមែនហើយក្រៅពីការរកឃើញនៅប្រភេទសត្វចម្លែកនិងរុក្ខជាតិចម្លែកជាច្រើនទីក្រុងបុរាណប្រាសាទបុរាណដ៏ទំនើបកាលពីសម័យមុនក្នុងនោះយើងក៏អាចរកឃើញនៅក្រុមកុលសម្ព័ន្ធដែលរស់នៅក្នុងព្រៃដាច់ស្រយាលនិងលើកោះជាច្រើនផងដែរប៉ុន្តែសំណួរសួរថាតើកុលសម្ព័ន្ធទាំងអស់នោះពួកគេរស់នៅតពូជពងវងត្រកូលតាំងពីបុព្វបុរសសម័យដើមឬមួយក៏ជាមនុស្សដែលគេចពីសង្គ្រាមហើយរត់ចូលទៅក្នុងព្រៃបង្កើតជាកុលសម្ព័ន្ធរស់នៅដាច់ឆ្ងាយពីគេប៉ុន្តែទោះជាយ៉ាងណាការតាក់ទងនិងការរកហេតុផលមួយចំនួនជាមួយនឹងកុលសម្ព័ន្ធទាំងអស់នោះគឺពិតជាពិបាកហើយការស្វែងរកនិងការប្រស័យតាក់ទងជាមួយពួកគេពេលខ្លះគឺអាចគ្រោះថ្នាក់ដល់ជីវិតថែមទៀតផងដូចជាប្រភេទកុលសម្ព័ន្ធនៅកោះសិនតនីខាងជើងជាដើមប៉ុន្តែពួកគេមួយចំនួនគឺមានភាពរួសរាយរាក់ទាក់ជាមួយនឹងភាសារបស់ពួកគេដ៏ចម្លែក